បងបងបង ចាក់លេចចាក់លេចចាក់លេចបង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 អូផ្លេនផ្លេនផ្លេនបងបងបងផ្លេន បងបងបាញ់អើយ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 ខំដៃខំដៃអើយខំដៃខំដៃខំដៃអើយ ផ្លេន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  ស្អីគេហ៎ ផ្លេន វាចៃម្រាយរកមកគេហោះហត់ចឹង អឺបងរត់រត់ ហ្នឹងវាហោះហត់ខ្ញុំថប់ឃើញ អូឃើញណាឃើញហេតុ ខ្ញុំអ្នកឃើញ អូ ហាត់កុំកុំអញមកតន់អញរកថប់ដល់លេមួយថ្ងៃហមួយថ្ងៃហត់ដល់មួយថ្ងៃចាប់លើអត់ឲ្យវាចៃម្រាយ បាទឃើញផ្ទាល់តែម្ដងអូនេះឃើញហេតុការណ៍ ខ្ញុំអត់ខែកែបងតែខ្ញុំតន់វាដែលជិះឡានរហត់ អូរត់ ខ្ញុំ បង តន់អត់ដឹង បួសខ្លួន2នាក់នោះ ផ្លោមកបងមួយនេះមួយនេះ អត់ស្គាល់ពួកគាត់ចុះ ខ្ញុំអត់ស្គាល់តែខ្ញុំអ្នកឃើញខ្ញុំខ្ញុំមកតន់ខ្ញុំមកតន់ហើយវារហត់វារត់ហើយខ្ញុំទាញខ្ញុំទាញទូរស័ព្ទខ្ញុំហ្នឹងតផ្លាកលេខតផ្លាកលេខឡានវាឲ្យវាចុះមកវាចុះមកបើខ្ញុំអត់ថតផ្លាកលេខវាវាទៅបាត់ដីអ្នកឆន់រងគ្រោះពីរនាក់ហ្នឹងគឺស្មើនឹងសូន្យ ធ្ងន់ធ្ងន់មើលថតពីរនាក់ហ្នឹង អត់ធ្ងន់មិនបងបាក់ឆន់ទាំងសងខាងនេះ គាត់ថាមិននឹងអង្គុយទេ អត់កយទេអត់កយទេហើយទៅវាបោះពាក្យវាបោះពាក្យមកថាចេះ បាទ កុំសំដែងកុំធ្វើសម្លាប់ហើយបើមនុស្សបាក់ជើងប៉ុណ្ណឹងអត់អត់ឲ្យសំដែងមិនមីហ្នឹងវានិយាយចឹងមកផ្លើហ្មងបងគេឡើងបាក់ចឹងអត់អត់វានិយាយថាចេះកុំសំដែងធ្វើសម្លាប់ហើយបើគេបាក់ជើងប៉ុណ្ណឹងឲ្យគេសំដែងមិន អត់ដឹងខ្លួនតែពីរនាក់នេះស្លៀម ហើយវាវាបោះបោះវាបោះពាក្យមកថាចេះកុំសំដែងធ្វើសម្លាប់ បាទប្រិមត្តយើង វានិយាយចឹង ខឹងអត់ដែររំ ខ្ញុំខឹងវារត់កុំតែខ្ញុំមានទូរស័ព្ទឯងបើខ្ញុំអត់ទូរស័ព្ទវាវារត់បាត់ដៃបងវារត់បាត់ដៃដល់ពេលខ្ញុំទាញទូរស័ព្ទមកខ្ញុំថតផ្លាកលេខឡានវាបានវាចុះពីលើឡានមកមកនិយាយសម្រួលខ្ញុំឲ្យស្រីដាក់ខ្ញុំ បាទឥឡូវគាត់ស្លាប់ហើយដឹងខ្លួនហើយ ថតទៀតដល់ពេលហ្នឹង ខ្ញុំថតខ្ញុំខ្ញុំ ចាំមិនមិនមិនខឹងពេលណៃថតទៀត គាត់អត់ដែរថតទេ គាត់ឲ្យថតមែន មិនមែនវាអត់ឲ្យថតទេគឺខ្ញុំថតឡានព្រោះវារត់ខ្ញុំថតផ្លាកលេខវាមិន អូ បើវាបុកទៅឡើងបាក់ជើងសងខាងនេះ អត់ដឹងខ្លួនទាំងពីរនាក់ឥឡូវ ហ្នឹងឯងបើខ្ញុំខាងចឹងមិនខ្ញុំទិញផ្លាកលេខបាទខ្ញុំទិញទូរស័ព្ទថតហ្នឹងហើយវាបោះពាក្យមកវាបោះពាក្យមកថាចេះ បាទបោះពាក្យថាម៉េច វាបោះពាក្យថាកុំសំដែងធ្វើសម្លាប់ សំដែងមិនបើមនុស្សបាក់ជើងប៉ុណ្ណឹងហើយគ្នាឡើងឡើងចេះហើយហ្នឹងហើយវានិយាយបោះពាក្យមកកុំសំដែងធ្វើសម្លាប់ពីបោះពាក្យមកអញ្ចឹងណាបង អរគុណច្រើនអូនស្រីណា ផោនេះអាយ៉ាយ៉ាប់អប់ ខ្ញុំតាំងតែខ្ញុំអត់ខុសនេះខ្ញុំរត់ខ្ញុំរត់ខ្ញុំឈរសុខចិត្តឈរមើលគាត់ខ្ញុំអត់ហ៊ានទៅណាតោទេអត់ហ៊ានទៅណាចោលគាត់ទេ បងស្រីមិញដែលវាយគ្នាជាមួយបងឯងមិញហ្នឹងគាត់ថាបើសិនជាគាត់ថតបងឯងរត់បាត់ហើយ បងខ្ញុំអត់រត់ទេខ្ញុំស្បាត់ហ្មងបើសិនជាខ្ញុំរត់ណា បាទ យកទៅបងដឹងការក៏បានដែរបើសិនជាខ្ញុំរត់ខ្ញុំបាក់ឡានចូលគៀនខ្ញុំថាបងខ្ញុំអត់ទៅណាទេខ្ញុំនិយាយមួយម្នាក់ស្រីហ្នឹងថាបងខ្ញុំអត់ទៅណាទេខ្ញុំបាក់ឡានចូលគៀន បាទ បែងកុំភ័យថាខ្ញុំទៅណាព្រោះខ្ញុំអត់បានខុសទេ គាត់ថាគាត់ថា គាត់ចេះគាត់ថាញ៉ៃទៅណាញ៉ៃទៅណាមុនពេលពួកបាយអត់តន់មកគាត់ថាចេះញ៉ៃទៅណាញ៉ៃហ្នឹងឯងញ៉ៃបាក់ឡានបងពួកម៉ាញ៉ៃហ្នឹងឯងគាត់ គាត់ថា អញ្ចឹង គាត់ថាបងស្រីហ្នឹងនិយាយជាមួយជនរងគ្រោះថាសំដែងធ្វើសន្លប់ បងបើសិនជាខ្ញុំនិយាយចឹងមែនបានទៅសួរគាត់ម្នាក់ដែលជនរងគ្រោះណានិយាយមែនចេះបងខ្ញុំបងអត់ខុសទេខ្ញុំអ្នកខុសព្រោះខ្ញុំបាក់ឡានបុកបែងមែនបែងទៅចោលអីទេតែមានចិត្តខ្ញុំនេះខ្ញុំអត់ហ៊ានទៅទេខ្ញុំថាចេះបងខ្ញុំអត់ខុសទេខ្ញុំ តែមិញហ្នឹងបានទៅវាយគ្នាជាមួយនឹងម្ចាស់រថយន្តគាត់តែអ្នកឃើញហេតុការណ៍ហេតុអីបានអូនឯងខឹងខ្លាំងម្ល៉េះអូន បងបែងនិយាយស្ដាប់ខ្ញុំនិយាយណាពេលដែលមុនពួកម៉ែអត់តន់មកពួកខ្ញុំមានតែប្រជាពលរដ្ឋទាំងអស់ឯងអត់មានតន់មានបញ្ហាទាំងអស់ ជួយជនរងគ្រោះហ្នឹងហ៎ ណាខ្ញុំអ្នកជួយខ្ញុំមិនអ្នកជួយទេខ្ញុំអ្នកថតផ្លាកលេខថត ឃើញហេតុការណ៍ឡានហ្នឹងណា ហ្នឹងដល់ពេលហើយទៅបានខ្ញុំហ្នឹងថតផ្លាកលេខដល់អីវាមកស្ទុះឡើងមកពេលពួកម៉ែមកទៅវាយគ្នាពេលដែលបងឯងនិយាយផ្សាយមិញហ្នឹងទេវាវាស្ទុះមកខ្ញុំវាស្ទុះមកខ្ញុំថាវាស្ទុះមកខ្ញុំចោលមកខ្ញុំចេះឲ្យមនុស្សខ្ញុំមិនចូលចិត្តអាគេចោលមកខ្ញុំទេមនុស្សខ្ញុំមកចាញ់អាណាទាំងអស់ហើយទៅវាចោលមកខ្ញុំខ្ញុំខ្ញុំធ្វើដែរចេះនិយាយស្រួលបួសតិចមកចាំចោលមកឯងព្រោះតែវាស្ទុះមកបាយសក់ខ្ញុំខ្ញុំបាច់វិញខ្ញុំបាច់វិញខ្ញុំមិនខ្លាចទេដៃពីរជើងពីរដូចគ្នាមិនទូថ្ងៃមានឡានឬក៏មិនមានឡានក៏ដោយ មិញហ្នឹងគាត់ថាគាត់អត់បានបើករត់ទេប៉ុន្តែអូនអ្នកនិយាយគាត់ថាអូននិយាយខុស បងបើកម្មបើឯងឆែកកាមេរ៉ាមើលបើវាមិនបើករហត់ឆែកបើឯងឆែកណា ហ្នឹងហើយអូខេអូខេអរគុណណាស់បងស្រីណាបាទដែលបានជួយជនរងគ្រោះហើយនឹងបានគួយខាត់រថយន្តនិងថតលិចរថយន្តទុកបាទអរគុណបាទបាទបាទប្រិយមិត្តជនឥឡូវសមត្ថកិច្ចនាំតកង់រថយន្ត Ford Raptor ទៅហើយបាទប្រិយមិត្តយើងបាទ បងមិនថាណៃខណាអូន បាទនេះអត់តន់ណាខុសណាត្រូវទេអូនគាត់សមត្ថកិច្ចនាំនាំទៅសួរនាំសិនបាទបើយើងត្រូវច្បាប់នឹងរកយុត្តិធម៌យើងអត់អីទេបាទចាបាទឥឡូវសមត្ថកិច្ចនាំខ្លួនរបស់ម្ចាស់រថយន្ត Ford Raptor ទៅសាកសួរសិនប្រិយមិត្តយើងបាទបាទបន្ទាប់ពីបានបុកបាទជាមួយនឹងម៉ូតូបណ្ដាជនរងគ្រោះរបួសធ្ងន់2នាក់បាទនៅតាមបណ្ដោយផ្លូវកម្មផ្លូវម៉ៅសេតុង កែងជាមួយនឹងផ្លូវព្រះសពឯងបាទស្ថិតនៅក្នុងសង្កាត់បឹងកង្កងអឺទីម៉ានហ្នឹងបាទវិធីតាំងកន្លែងនេះគឺទឹកដីកាត់បឹងកង្កងបាទប្រហែលជាអាចនឹងបុកចូលទៅក្នុងទឹកដីនៃអឺសង្កាត់ទលេបាសាក់ខណ្ឌចំការមនប្រិមិត្តទជនយើងណាបាទប៉ុន្តែករណីនេះផងដែរយើងចាំមើលតើនឹងដោះស្រាយដោយរបៀបណាដោយម្ចាស់រថយន្តអះអាងថាគាត់អត់ខុសទេបាទយន្តបើកភ្លើងខៀវចំណែកម៉ូតូបើកភ្លើងពណ៌ក្រហមបាទសូមអរគុណបាទករណីគ្រោះថ្នាក់ចរាចរណ៍រថយន្ត Ford Raptor ទំនើបមួយគ្រឿងបើកបរដោយបងស្រីម្នាក់តាមបណ្ដោយផ្លូវម៉ៅស្ទង់កែជាមួយនឹងផ្លូវសក់ផ្អែមប្រិមិត្តជនបណ្ដោយរងរបួសធ្ងន់2នាក់ហើយតាមការបញ្ជាក់របស់ម្ចាស់រថយន្តហ្នឹងគឺម៉ូតូខុសភ្លើងស្តុបទេបាទបណ្ដោយឲ្យរថយន្តរបស់គាត់ហ្នឹងបុកត្រូវតែម្ដងបាទហើយមិញនេះក៏មានការបាទហក់វាយគ្នាតែម្ដងជាមួយនឹងអ្នកដែលឃើញហេតុការណ៍បាទហើយក៏ជាអ្នកខាត់រថយន្តរបស់បងស្រីផងដែរដែលថាបងស្រីចង់បើករថប៉ុន្តែតាមរយៈការសាកសួរគឺបងស្រីគាត់ថាគាត់មិនបានបើករថទេហើយជនរងគ្រោះថែមទាំងប្រាប់ថាឲ្យគាត់ទៅចុះបាទមិនបាច់នៅទីតាំងកន្លែងកើតហេតុនេះទេគ្រាន់តែហៅរថយន្តពេទ្យឲ្យគាត់ទៅបានហើយបាទប្រិយមិត្តជននេះគឺការបកស្រាយរបស់ខាងម្ចាស់រថយន្ត Ford Raptor ចំណែកខាងម្នាក់ទៀតដែលជាសាក្សីក៏បានបញ្ជាក់ថាខាងរថយន្តនេះគឺចង់បើករថបើគុំតែគាត់ទិញទូរស័ព្ទថតកុំអីបើករថបាត់ទៅហើយបាទភាគីទាំងសងខាងគឺមានហេតុផលរៀងខ្លួនហើយក៏បានវាយគ្នាបន្ទ្រុះបន្ត្រាស់គ្នាបាទផងដែរប្រិយមិត្តជនយើងបាទបាទនេះគឺផ្លាកលេខរថយន្ត Ford Raptor ភ្នំពេញ BBV 9860ប្រិយមិត្តជនយើងគណៈនេះផងដែររថយន្តសង្គ្រោះរបស់មន្ទីរពេទ្យបាទក៏បានមកដល់ទីតាំងកន្លែងកើតហេតុហើយនេះគឺជាម៉ូតូត្រៀមសង់ដែលបានបុកប៉ះជាមួយនឹងរថយន្តបាទប្រិយមិត្តជនយើងបណ្ដាលឲ្យរងគ្រោះរបួសធ្ងន់2នាក់តាមការបញ្ជាក់របស់គ្រូពេទ្យមិញនេះគឺបញ្ជាក់ថាជនរងគ្រោះបានរបួសបាក់ជើងហើយមួយជាងទៀតនោះក៏អត់ទាន់ដឹងថាត្រូវកន្លែងណាដែរគឺរងរបួសធ្ងន់ឈាមហូរក្រៅតែម្ដងប្រិយមិត្តជនយើងផ្លាកលេខម៉ូតូរបស់ជនរងគ្រោះទាំងពីរគឺភ្នំពេញ 1LC បាទ87និង29គណៈនេះផងដែរសមាជិកមូលដ្ឋានក៏បានមកដល់ទីតាំងកន្លែងកើតហេតុផងដែរបាទ